ប្រិមត្តជាទីមេត្រីកានអាយុមួយឆ្នាំទៀតបាទស៊ូជីនបញ្ចេញរូបប៉ុន្មានសញ្ញាក្នុងថ្ងៃកំណើតជះសម្រស់ស្អាតខ្លាំងដូចព្រះនាងបាទប្រិមត្តមួយចំនួនប្រកាសជាបានស្គាល់រួចមកហើយបាទពីស្រីស្អាតស៊ូជីនបាទដែលថ្មីៗនេះនាងបានធ្វើឲ្យមហាជនជាច្រើនមានការស្គាល់តាមរយៈការសម្ដែងអឹមវីចម្រៀងក្នុងភាពយន្តបាទនឹងជាពិសេសនោះគឺរូបភាពស្រស់ស្អាត ជាច្រើនបាទដែលអ្នកគ្រប់គ្រងបានធ្វើការចែករំលែកព្រៀតពេញបណ្ដាញសង្គមបាទយ៉ាងណាមិញថ្មីៗនេះស្រីស្អាតស៊ូជីនបាទកាន់តែឆក់បាននៅចំណាប់អារម្មណ៍មហាជនអ្នកលេងបណ្ដាញសង្គមខ្លាំងថែមទៀតបាទខណៈឃើញនាងបង្ហាញនៅរូបភាពដោយបានផ្លាស់ប្ដូរស្ទីលលេងខ្លួនថ្មីបាទគឺបដូរពណ៌សក់ថ្មីពណ៌មាសយ៉ាងស្រស់ឆើតបាទកាន់តែលើកសម្រស់របស់នាងផ្លៃស្អាតមួយកម្រិតថែមទៀត បាទដែលឡាយក្នុងថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2022ផ្ទាល់បាទដែលជាថ្ងៃកំណើតរបស់តារាស្រីរូបស្រស់រូបនេះស៊ូជីនបាទបានបង្ហោះនៅរូបភាពបួនសន្លឹកជាមួយនឹងឈុតពណ៌ខ្មៅបាទលាយជាមួយនឹងពណ៌ប្រាក់អមជាមួយនឹងពណ៌សក់ទងដែងបាទមើលទៅស្រស់ស្អាតខ្លាំងប្រៀបបីដូចជាព្រះនាងអញ្ចឹងបាទធ្វើឲ្យអ្នកគ្រប់គ្រងទាំងប្រុសទាំងស្រីជាច្រើនបាទសរសើរពីសម្រស់ របស់នាងមិនដាច់ពីមាត់នោះឡើយបាទបាទពិតជាស្រស់ស្អាតណាស់បាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត